សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចង់មកណែនាំនៅមុខម្ហូបថ្មីគឺនំបញ្ចុកផ្ទាប់ជាមួយនឹងទឹកត្រីផ្អែមអូខេឥឡូវនេះទាំងនេះគឺជាគ្រឿងផ្សំរបស់យើងមានសណ្តែកដីស្លឹកខ្ទឹមក្រូចឆ្មាខ្ទឹមសសាឡាត់ត្រសក់ជីគ្រប់មុខសាច់ជ្រូក3ជាន់ត្រីហើយនឹងនេះគឺនំបញ្ចុករបស់យើងស្ងោរសាច់ជ្រូក3ជាន់របស់យើងហ្នឹងពេលយើងស្ងោរហ្នឹងយើងដាក់ស្ករគេតិចណាអាចដាក់ប្រៃពេកទេដាក់ប្រៃលែនតែផងនេះហើយឥឡូវនេះគឺយើងមកធ្វើទឹកត្រីផ្អែមរបស់យើងនេះគឺសាច់ដីអញ្ចឹងយើងដាក់ខ្ទឹមសរបស់យើងមកនេះគឺជាវិធីនៃការធ្វើទឹកត្រីផ្អែមរបស់យើងជាដំបូងគឺយើងដាក់បែបនេះមកហើយយើងដាក់ស្ករតាមពិតបើយើងមានស្ករក្រហមយើងប្រើស្ករក្រហមវិញល្អជាងស្ករសតែដោយសារខ្ញុំមានស្ករក្រហមអញ្ចឹងដាក់ស្ករសយើងដាក់ប៊ីចេងមកច្បាច់ក្រូចឆ្មាណានេះគឺយើងដាក់ទឹកត្រីយើងមកតោះពីយើងដាក់គ្រឿងលាយច្របល់ចូលគ្នាអស់ហើយគឺយើងថែមទឹកមកហើយទឹកគឺយើងអត់ដាក់ទឹកក្តៅទេយើងដាក់ទឹកស្ងោរសាច់ជ្រូកនេះព្រោះវាមានជាតិអញ្ចឹងយើងដាក់ទឹកនេះមកអូខេឥឡូវនេះយើងលាយគ្រឿងសពគ្រប់ហើយខ្ញុំភ្លក់ទៅក៏ល្មមដែរបើយើងខ្វះអីយើងថែមថយគ្រឿងទៅតាមហ្នឹងទៅអញ្ចឹងទឹកត្រីយើងគឺធ្វើរួចរាល់ហើយនៅវគ្គបន្តទៀតឥឡូវនេះជាដំណាក់កាលបន្ទាប់គឺយើងដាក់ហេងស្បែកយើងមកដាក់ហេងខាងបន្តិចមកព្រោះយើងច្រឡោយខ្ទឹមអូខេឥឡូវនេះយើងច្រឡោយវាឲ្យក្រហមហើយយើងចាក់ស្លឹកខ្ទឹមយើងមកស្លឹកខ្ទឹមយើងតែយើងចាក់ហើយគឺយើងបិទភ្លើងមកនេះគឺជាសោសរបស់យើងដើម្បីយកទៅខាត់ជាមួយនឹងនំបញ្ចុកចា៎មកនេះគឺជានំបញ្ចុករបស់យើងអញ្ចឹងយើងលើកវាម្ដងមកប្រទេសម្ដងមកប្រទេសហ្នឹងវាមានស្នប់ដល់នេះអញ្ចឹងបៀតវាជាមួយស្លឹកខ្ទឹមហ្នឹងបៀតវាមុំបាច់ច្រើនពេកជាងមិនចង់មើល
tập bên na để dương thực chặt dương bên nhâm thực hạt còn nó hay chặt để dương ngắm cả những việc đầu việc làm dương nhâm tới dương ốm thọ đó ok chẳng ní rồi đó lấy là một chọc dương lần ní khi dương chiên Trey dương bắt đầu Trey bao giờ má tất thầy nắng cái dương son tình khoai của bán trong tạo của bán của bán của nhà thì này chân chân lời ní hộp dươngត្រូវបានធ្វើរួចរាល់ហើយនេះគឺជាត្រីបណ្ដោរបស់យើងចង់បណ្ដោវាក៏បានគឺយើងចង់ចំហុយវាក៏បានហើយនេះគឺជាសាច់ជ្រូក3ជាន់ដែលយើងស្ងោរត្រីផ្អែមគឺយើងមានប្រសក់ជីគ្រប់មុខហើយនិងសាឡាត់ហើយនំបញ្ចុកយើងនេះឥឡូវយើងដូចជាមានអីទៀតទេអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់នេះខ្ញុំហើយបើសិនជាពេញចិត្តនៅវីដេអូរបស់នេះខ្ញុំកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងទាំងអស់គ្នាបាយបាយ